ហើយដល់ពេលអញ្ចឹងគេច្រកកន្លះគីឡូ55,000ណាណាដល់ពេលអញ្ចឹងក៏ចង់ហូបគុយហើយដល់ពេលអញ្ចឹងក៏យកគ្រាប់វាហ្នឹងមកថានេះត្រៀមបដោះដាំវីដេអូនេះចង់ធ្វើវីដេអូការបដោះគុយគ្រាប់គុយណានេះសភាពលក្ខណៈគ្រាប់គុយផ្លែគុយណាចាំមិញកន្លះគីឡូម្នាក់ឯងហូបសល់ប្រហែលផ្លែនេះឯង ផ្លែគុយអាចថាបងប្អូនភាគច្រើនអាចថាស្គាល់ប្រភេទផ្លែឈើព្រៃនេះណាឥឡូវខ្ញុំបកមួយផ្លែធំនេះឲ្យមើលសភាពសាច់របស់វាហើយរសជាតិវាមានរសជាតិមិន